Clean air is important to live a complete life every day. But is your air really clean? អូនឯងចង់បានម៉ាស៊ីនចាក់ថ្មីទៅអីអានេះនៅប្រើបានហ្នឹង ចាំតិចណាអូនមានរបស់ឲ្យបងឯងមើលបងឯងឃើញអត់ សង្ឃឹមថាអ្នកនឹងចូលចិត្តការបង្ហាញនៅបញ្ហាដែលគ្រួសារខ្ញុំបានជួបប្រទះហើយម៉ាស៊ីនត្រជាក់ Panasonic Nano EX មានមុខងារពិសេសជួយកម្ចាត់បាក់តេរី មេរោគ ផ្សិតផ្អួរនិងអាឡែហ្ស៊ីផ្សេងៗនៅក្នុងបរិយាកាសផ្ដល់ឲ្យអ្នកនិងគ្រួសាររស់នៅក្នុងបរិយាកាសបរិសុទ្ធស្រស់ថ្លាប្រកបដោយផាសុកភាពនិងសុវត្ថិភាព Panasonic. A better life, a better world.